ន្ធនាគារខេត្តពោធិ៍សាត់នឹងលើកសំណើទៅខេត្តគណៈកម្មការខេត្តដូចតម្លៃបញ្ជូនទៅក្រសួងរហូតដល់យើងមានឱកាសក៏ផ្សេងផ្សាយថ្ងៃនេះទទួលបាននៅទូទៅទៅដល់ពេលមួយខែជនខ្ញុំក្នុងនាមខ្ញុំជំនួសមុខរដ្ឋមន្ត្រីពន្ធនាគារក៏ដូចជាបងប្អូនជាតទៅទាំងអស់សូមគោរពថ្លែងអំណរបាទសូមគោរពថ្លែងអំណរគុណចំពោះប្រសាសន៍ដ៏មានអត្ថន័យរបស់លោកប្រធានពន្ធនាគារជាកិច្ចបន្តទីនេះខ្ញុំបានសូមគោរពអញ្ជើញលោករានីរងអង្គស្លាប់បាទជាកិច្ចចាប់ផ្ដើមខ្ញុំជំនួសមកឲ្យតែតាមវងសុទ្ធលេខានៃឯកអង្គស្លាប់របស់ខេត្តពោធិ៍សាត់ដើម្បីចូលរួមនៅក្នុងពិធីនៃការប្រកាសវិជ្ជាទទួលទៅទោសជូនដល់បងប្អូនទាំង20រូបតែដែលគួរសោកស្ដាយដែលបងប្អូនយើងមួយរូបគាត់បានទទួលមរណភាពដោយសារតែរោគមានដូច្នេះជាក់ស្ដែងបងប្អូនដែលទទួលបាននៅឱកាសនៃការទទួលទៅទោសនេះគឺមានចំនួន19រូបពន្ធនាគារខេត្តពោធិ៍សាត់ព្រមទាំងលោកប្រធានបងប្អូនការិយាល័យក៏ដូចជាមន្ត្រីពន្ធនាគារទាំងអស់នៅខេត្តពោធិ៍សាត់ជាទីគោរពផងដែរហើយសួស្តីបងប្អូនអ្នកជាប់ឃុំទាំងអស់ដែលមានវត្តមាននៅទីនេះទីទីលោកស្រឡាញ់ផងដែរខ្ញុំឈ្មោះសេរតនៈជារាជនៃអយ្យការអង្គសាលាដំបូងខេត្តពោធិ៍សាត់កាលនេះជុំបានមានកិត្តិយសដែលទៅបានឯកឧត្តមរាជជួបប្រសុទ្ធចាត់តាំងចូលរួមក្នុងពិធីប្រកាសវិជ្ជាក្រិតទូទៅទោសនេះដែលតំណែងទទួលបានឱកាសហើយចំពោះការខ្ញុំសូមធ្វើការបញ្យល់ជូនបងប្អូនទាំងអស់ទូទៅអំពីការទទួលបានឱកាសនៃការទទួលទោសឬលើកទោសនេះពីគណៈសត្វហើយដើម្បីបងប្អូនទាំងអស់គ្នាខំព្យាយាមសិក្សាតាមនឹងទេតែតាមវិធីគឺការទទួលទោសនិងលើកទោសលេខមសរកកស្លាស់01 21ស្លាស់30ចុះថ្ងៃទី30ខែមករាឆ្នាំ2021ដែលអាចទទួលបានការទទួលទោសនេះគឺពលរដ្ឋជួបតែកម្រិតដែលមានទីមួយសម្បត្តិដែលជាសាក្រមឬសារនៃការស្ថាបនាការចំណងចូលទៅរួមក្នុងសង្គមវិញគោរពប្រតិបត្តិឲ្យបានខ្ជាប់ខ្ជួនតាមអង្គភាពនៅក្នុងរបស់ពន្ធនាគារយើងនឹងជាគំរូល្អទៅដល់បណ្ឌិតនិងជនជាប់ឃុំផ្សេងទៀតហើយចូលរួមអនុវត្ត